សួស្តីអ្នកទាំងអស់គ្នា Hello everyone welcome back តោះថ្ងៃនេះយើងមើលប្រយោគអង់គ្លេសថ្មីបន្តទៀតណាហើយមុននឹងមើលប្រយោគរបស់យើងសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងអរគុណច្រើនយើងចូលមើលប្រយោគទាំងអស់គ្នា I will move heaven and earth. I will move heaven and earth. ខ្ញុំនឹងខិតខំប្រឹងប្រែងអ្នកទាំងអស់គ្នាពាក្យថា move heaven and earth ហ្នឹងគឺជាន័យថាគេប្រើមកប្រៀបធៀបឯណាន័យថាយើងខិតខំប្រឹងប្រែងធ្វើអីមួយអស់ពីសមត្ថភាពអញ្ចឹងណាអាហ្នឹងគេប្រើពាក្យ move heaven and earth. Come quickly. Come quickly. មកឲ្យលឿនមក I don't agree. I don't agree. ខ្ញុំមិនយល់ព្រមទេ What do you want? What do you want? តើអ្នកចង់បានអ្វី Please write down this address. Please write down this address. សូមសរសេរអាសយដ្ឋាននេះចូល Stop kidding. Stop kidding. ឈប់លេងសើចទៅ Are you sure? Are you sure? តើអ្នកប្រកាសទេ No, I don't want. No, I don't want. ខ្ញុំមិនចង់បានទេ It is a strange thing. It is a strange thing. នេះគឺជារបស់ចម្លែក Could you show me your answer sheet? Could you show me your answer sheet? តើអ្នកអាចបង្ហាញกระดาษចម្លើយរបស់អ្នកបានទេ I'm sorry to interrupt you. I'm sorry to interrupt you. សូមទោសដែលរំខានអ្នក Allow me. Allow me. អនុញ្ញាតឲ្យខ្ញុំ Will you go there or shall I? Will you go there or shall I? តើអ្នកទៅឬក៏ខ្ញុំទៅ I made it. I made it. ខ្ញុំធ្វើវាបានហើយឬក៏ខ្ញុំបានធ្វើវា How can I go to the city? How can I go to the city? តើខ្ញុំអាចទៅទីក្រុងដោយរបៀបណា Do me a favor. Do me a favor. ជួយខ្ញុំរឿងមួយ I like fairly hot tea. I like fairly hot tea. ខ្ញុំចូលចិត្តតែក្តៅអ៊ុនៗ Is everything all right? Is everything all right? គ្រប់យ៉ាងល្អទេ What do you think? What do you think? តើអ្នកគិតយ៉ាងណាតើអ្នកយល់ឃើញយ៉ាងណា What did you succeed in? What did you succeed in? តើអ្នកបានជោគជ័យអ្វីខ្លះ Where are you going? Where are you going? តើអ្នកកំពុងទៅណា I don't need you. I don't need you. ខ្ញុំមិនត្រូវការអ្នកទេ Your name is on the list. Your name is on the list. ឈ្មោះអ្នកនៅក្នុងបញ្ជី Happy birthday. Happy birthday. រីករាយថ្ងៃកំណើត What is going on? What is going on? មានរឿងអ្វីកើតឡើង The advantages of this are many. The advantages of this are many. វាមានគុណសម្បត្តិច្រើនណាស់
advantages យើងអាចប្រែថាគុណសម្បត្តិគុណប្រយោជន៍ផលប្រយោជន៍ I am sorry ខ្ញុំសុំទោស Let us see where he stands ឲ្យពួកខ្ញុំដឹងថាគាត់ឈរនៅកន្លែងណា Where is your office តើការិយាល័យរបស់អ្នកនៅឯណា You're driving too fast អ្នកបើកបរលឿនណាស់ Have a good weekend រីករាយថ្ងៃចុងសប្តាហ៍ I said many things to him ខ្ញុំបាននិយាយទៅកាន់គាត់ច្រើនណាស់ Stop crying ឈប់យំទៅ When is the train leaving តើរថភ្លើងនឹងចេញនៅពេលណា It's on the tip of my tongue នៅចុងមាត់និយាយអីអត់ចេញថាយើងនឹកឃើញទេតែនឹកនិយាយមកឲ្យចំនៃវាអត់ត្រូវអាហ្នឹងយើងនិយាយថា It's on the tip of my tongue នៅចុងមាត់ I don't like tall talk ខ្ញុំមិនចូលចិត្តនិយាយច្រើនទេ I have completed my homework ខ្ញុំបានធ្វើកិច្ចការផ្ទះរួចហើយ I'm on diet ខ្ញុំតមអាហារ He tells a lie គាត់និយាយកុហក